អ្នកជំនាញប្រមានយុវជនខ្មែរងាយធ្លាក់ចូលក្នុងបំណុលដោយការចាយមិនចេះគិតការយល់ដឹងពីហិរញ្ញវត្ថុផ្ទាល់ខ្លួនក៏ដូចជាការរៀបចំផែនការហិរញ្ញវត្ថុឲ្យបានច្បាស់លាស់នៅពេលអនាគតមិនត្រឹមតែជារឿងមួយសំខាន់ធម្មតាទេតែវាថែមទាំងជាបំណិនជីវិតមួយសម្រាប់រៀបចំផែនការអនាគតរបស់មនុស្សឲ្យកាន់តែល្អនិងជាពិសេសសម្រាប់យុវវ័យលោកកាំងតុងងីអ្នកនាំពាក្យសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាបានឲ្យដឹងថាចំណេះដឹងហិរញ្ញវត្ថុដែលរួមទាំងការរៀបចំផែនការហិរញ្ញវត្ថុសម្រាប់អនាគតគឺជាបំណិនជីវិតមួយដែលមានសារៈសំខាន់មានភាពចាំបាច់ណាស់សម្រាប់ប្រជាពលរដ្ឋខ្មែរទូទៅជាពិសេសប្រសិនបើប្រជាពលរដ្ឋអាចចាប់ផ្ដើមកាន់តែលឿនកាន់តែល្អសម្រាប់ខ្លួននិងក្រុមគ្រួសារទាំងមូលលោកកាំងតុងងីបានឲ្យកម្មវិធីលុយនៃសារព័ត៌មានកសន្តិភាពដឹងថាជាយុវជនយុវនារីហ្នឹងណាពីព្រោះកាលណាដែលប្រជាពលរដ្ឋយើងឬក៏យុវជនมันមានចំណេះដឹងរ៉ាញ់ថោកมันបានរៀបចំផែនការរ៉ាញ់ថោកឲ្យបានច្បាស់លាស់ទេគាត់នឹងមានបញ្ហាច្រើននៅក្នុងជីវិតរបស់គាត់ផ្នែកលុយកាក់ផ្នែកអីហ្នឹងហើយក៏គាត់បាត់បង់ឱកាសលោកកាំងតុងងីបន្តទៀតថាអ្នកដែលមិនមានការរៀបចំផែនការហិរញ្ញវត្ថុឲ្យបានល្អអ្នកនោះងាយនឹងធ្លាក់ចូលទៅក្នុងបញ្ហាកង្វះលុយកាក់បញ្ហាបំណុលច្រើនលើសលប់ហើយនឹងប្រឈមមុខទៅរកបញ្ហាផ្សេងៗរួមទាំងសុខភាពផ្លូវកាយនិងសុខភាពផ្លូវចិត្តអ្នកនាំពាក្យបានបន្ថែមទៀតថាផ្ទុយទៅវិញប្រសិនបើប្រជាពលរដ្ឋយើងជាពិសេសយុវជនតែម្ដងបើសិនជាគាត់មានចំណេះដឹងរ៉ាញ់វត្ថុគ្រប់គ្រាន់គាត់មានផែនការរ៉ាញ់វត្ថុច្បាស់លាស់ក្នុងការរៀបចំអនាគតរបស់គាត់នឹងគឺថាវានឹងជួយឲ្យគាត់ឆ្លងផុតពីភាពក្រីក្រវានឹងជួយឲ្យគាត់ឆាប់មានសេរីភាពផ្នែករ៉ាញ់វត្ថុក៏ដូចជាការរស់នៅក្នុងជីវិតប្រចាំថ្ងៃដែរហើយទន្ទឹមនឹងហ្នឹងនៅពេលណាដែលស្ថានភាពរ៉ាញ់វត្ថុគាត់មានភាពល្អប្រសើរហ្នឹងគាត់ក៏មានឱកាសជាច្រើនទៀតក្នុងការវិនិយោគក្នុងការបង្កើននៅទ្រព្យសម្បត្តិក្នុងការបង្កើននៅសេរីភាពមិនថាតែផ្នែករ៉ាញ់វត្ថុផ្នែកពេលវេលាឬក៏ផ្នែកផ្សេងៗទៀតនៅក្នុងជីវិតទេលោកកាំងតុងងីបន្តទៀតថាចំណេះដឹងហិរញ្ញវត្ថុមិនសូវជាមានការបង្រៀននៅតាមសាលានោះទេតែប្រសិនបើប្រជាពលរដ្ឋស្វែងយល់នៅតាមបណ្ដាញអនឡាញមានច្រើនដែរនោះគឺជាចំណេះដឹងក៏ដោយជាការរៀបចំផែនការសម្រាប់ខ្លួនបានល្អនៅពេលអនាគតលោកកាំងតុងងីបន្ថែមទៀតថាការរៀបចំផែនការហិរញ្ញវត្ថុសម្រាប់យុវជនមែនតើទៅក៏វាមិនមានភាពស្មុគស្មាញអីដែរជាទូទៅគឺផ្ដោតទៅលើការឲ្យយើងយល់ពីការចំណាយជាប្រចាំរបស់យើងចំណាយចាំបាច់ចំណាយមិនចាំបាច់ហ្នឹងការដែលឲ្យយើងត្រូវមានលុយសន្សំជាប្រចាំជារៀងរាល់ខែជាពិសេសត្រូវដកលុយសន្សំទុកមុនទើបចំណាយតាមក្រោយការដែលតម្រូវឲ្យគាត់មានលុយកញ្ចប់សម្រាប់តម្រូវការបន្ទាន់ការដែលឲ្យគាត់យល់ហើយនឹងអាចមានសមត្ថភាពគ្រប់គ្រងបាននៅចំណូលចំណាយរបស់គាត់លោកសនសូឡាជាយុវជនមួយរូបនៅរាជធានីភ្នំពេញបានឲ្យដឹងថាការចំណាយច្រើនរបស់យុវវ័យសប្ដាហ៍ថ្ងៃលើសម្ភារៈផ្សេងៗដោយសារតែយុវជនខ្លះទាំងនោះហាក់មិនមានផែនការហិរញ្ញវត្ថុច្បាស់លាស់សម្រាប់ទប់ទល់នឹងវិបត្តិស្របពេលដែលបច្ចុប្បន្នការគ្រប់គ្រងសម្ភារៈមានការកើនឡើងហើយកន្លងមកអ្នកដែលចាយវាយខ្ពស់ខ្ពស់អាងតែខ្លួនមានលទ្ធភាពចេះតែទិញតតគ្នាដោយមិនបានសិក្សានិងមិនបានរៀបចំផែនការហិរញ្ញវត្ថុសម្រាប់ទប់ទល់ពេលមានវិបត្តិកើនឡើងនោះទេ
លោកសង្កេតឃើញថាភាគច្រើនការចំណាយមានការបង់រំលោះរបស់ប្រជាពលរដ្ឋកម្ពុជាគឺមិនមែនបំពេញសេចក្តីត្រូវការឬក៏សម្រាប់ភាពចាំបាច់ក្នុងការរស់នៅនិងប្រកបអាជីវកម្មនោះទេដែលភាគច្រើនគឺទិញសម្រាប់ទុកសម្រាប់ប្រើប្រាស់តែមួយប្រាវនៅពេលដែលជួបបញ្ហាឬក៏វិបត្តិសេដ្ឋកិច្ចកើតឡើងស្របពេលដែលពួកគេមិនបានរៀបចំហិរញ្ញវត្ថុឲ្យបានច្បាស់លាស់ផងដែរនោះធ្វើឲ្យពួកគេខ្វះលទ្ធភាពក្នុងការបង់រំលោះហេតុនេះត្រូវបង្ខំចិត្តដាក់លក់វិញហើយលក់តម្លៃក្រោមទីផ្សារលោកពន្យល់ថាដើម្បីកុំឲ្យជួបបញ្ហានេះប្រជាពលរដ្ឋគួរតែរៀបចំផែនការហិរញ្ញវត្ថុឲ្យបានច្បាស់លាស់ល្អជាពិសេសសម្រាប់ទប់ទល់នៅពេលដែលមានវិបត្តិណាមួយកើតឡើងការទិញលំនៅឋានដោយការបង់រំលោះតម្រូវឲ្យអ្នកទិញត្រូវតែមានភាពច្បាស់លាស់នៅលើចំណូលប្រចាំខែរបស់ខ្លួនដែលអាចធានាបានថាមិនប៉ះពាល់ដល់ការចំណាយសម្រាប់ជីវភាពប្រចាំថ្ងៃហើយក៏មិនមានបញ្ហាដល់ខ្ទង់ចំណាយសម្រាប់ការបង់រំលោះប្រចាំខែផងដែរ។